លោកគ្រូកុលមិនទុកធំម៉េះកុលអាយុប្រមាណកតុយសូនកតុយសូន600ទៅរកប៉ិតគ្រូឲ្យប្រើទេកតុយសូនកតុយ8ប៉ិតចង់ឲ្យលោកគ្រូមើលបរោះប៉ិតជួយសែផងអូខេបានកាត់ហើយ3994 5បាទថ្ងៃនៅរះជីវិតនៅមានសង្ឃឹមជាសៀវផបលិកហ្នឹងណា5047លេខហ្នឹងក៏មជ្ឈមដែរចាំមើលបែរសុំសៀវផបលិក0960474175ហ្នឹងក៏មជ្ឈមដែរសៀវផបលិកហ្នឹងគឺសៀវ5ដអសៀវយករូបផែនដី012297026លេខនេះល្អមជ្ឈមប្រើបានអត់សៀវផបលិកលោកគ្រូអត់ឃើញខមមិនណា0971078343លេខនេះមជ្ឈមប្រើបានចូលទៅក្នុងเพจចុច follow page ហើយ share public 4700អានលោកគ្រូមើលជូនអធិស្ឋានណាមជ្ឈមណាហ្នឹងហើយ0415418891មជ្ឈម015អរគុណអ្នក share អរគុណចាំតិច comment ដែរដែរ015កតុយ47បើ47កតុយ0អត់ឲ្យប្រើទេបដៃរោងប្រពន្ធរោងរោងដូចគ្នាយកគ្នាទៅល្អទេរោងហើយនឹងរោងកាត់ខែកាត់ឆ្នាំទៅណាសៀយករូបផែនដីមកអូបាន500យកប្រយ័ត្នបាយគ្នាយកកាមួយទៀតគុំតឡើងកាន់លុយនៅពួកនេះតូចពួកនេះធំកាត់ខែកាត់ឆ្នាំណាមិនសូវល្អទេបាន500វិយុក៏កាត់ឲ្យទៀត0889975744អេមើលចិត្ត0574696មកជុំអាសាអត់ធូបគ្រូបជាយណាមីស៊ីលីកាលេខម៉ូតូអនឡាញគឺអត់ល្អឯអូនអើយសូននឹងអស់ហើយនោះអត់ល្អទេប្តីរួមប្រពន្ធរួមយកគ្នាយកបានតែកាត់ខែកាត់ឆ្នាំណាណាវីរួមរួមគេមកយកគ្នាទេឆ្នាំដូចគ្នាបងណាវីឃើញសេឲ្យបងមើលពីអីខមមិនអាយុឆ្នាំភេទចង់មើលពីអីប្រើបានទេអាស្រីនិនហ្នឹងហើយអូនណាកុំប្រើកតុយ44ដូរចោលទៅមីស៊ីលីកាប្រាប់តែលេខម៉ូតូណៃសរោសរោ3.6អត់ល្អទេលេខ0អស់ហើយហ្នឹងនីដា9992855ប្រយ័ត្នរឿងបន្តិចណាអញ្ចឹងវារំបានច្រើនតែរបបពាក់កដាលឡើង500 view វិញខ្ញុំកោះឲ្យស្លឹកទៀតណាតែឲ្យចេះប្រយ័ត្នយ៉ាយបន្តិច share public ឲ្យ comment កំដកដៃបានបានមើលណា share ជាសាធារណៈសៀវយករូបផានដៃសៀវប៉ាក់010909559ប្រើបានណាប្រើបានលេខហ្នឹងបើនិយាយទៅវាល្អមជ្ឈមសៀវរួចហើយផ្ញើកាតឲ្យផងតឡើងវីយូបងខ្ញុំបាញ់កាតឲ្យណា3ណាកតុយ4ណា64ណាកតុយ64ណាស្រីណិចឃើញតអូនណាបងប្រុសអូនជឿសៀវប៉ាក់លីផងស្រីណិចទៅប្រយ័ត្នរឿងណាស្រីណិចឃើញសាមភ័ក្រឡើងវីយូបានកោសបានទៀតណាការណាជួយ share ឲ្យឡើងវីយូបានកោសជូនទៀត061ឃើញ061កតុយ700មានអីប្រើកើតកតុយ0កតុយ0លុបទៀតមានស្អីទៀតម៉ាក់ផលីកាឃើញខមមិនកំដកដៃខមមិនដែរដែរអេ1931ចុះឲ្យរង្វាន់នេះដល់បាន400 view ហើយកោសឲ្យមិញដល់ប៉ុន្មានដងឲ្យបើចូលប៉ុន្មានខ្សែខ្សែគុត73អើកតុយ4ប្រើបានទេនោះសៀវផបលិកបានមើលចូលណា0931លេខសៀវផបលិកបានមើលជូនសុខល្អទេតែប្រើបានគាត់ប្រយ័ត្នទីណាលេខម៉ូតូលេខប៉ុន្មានបានល្អលោកគ្រូលេខ
ដែលមានកន្ទុយ1 2 3កន្ទុយ5កន្ទុយ7កន្ទុយ9ដល់ប៉ុន្តែម៉ូតូលេខដែលនៅខាងក្នុងมันអាចមានលេខ0និងលេខ13ទេហើយគឺมันអាចមានកន្ទុយលេខ0លេខ4លេខ8ទេលេខគាត់0ទាំង3ហ្នឹងអូនអើយគួរដោហើយ